អ្នកវិទ្យាសាស្ត្រអ៊ីស្រាអែលរកឃើញថ្នាំប្រភេទនេះអាចសម្លាប់កោសិកាមេរោគកូវីដ-19ពី90ទៅ100%រយៈពេលត្រឹមតែ24ម៉ោង ក្រុមអ្នកវិទ្យាសាស្ត្រអ៊ីស្រាអែលបានដឹងតាមរយៈបណ្ដាញសារព័ត៌មានជ័យផុសថាថ្នាំគ្របដែលក្រុមរបស់ខ្លួនកំពុងអភិវឌ្ឍឡើងមានប្រសិទ្ធភាពអាចប្រឆាំងនឹងជំងឺកូវីដ-19បានយ៉ាងរហ័សពោលគឺជំងឺអាចជាសះស្បើយនិងអាចត្រឡប់ទៅផ្ទះវិញបានជាធម្មតាក្រោយលាបថ្នាំនេះរួចបាន2ទៅ3ថ្ងៃប៉ុណ្ណោះថ្នាំប្រឆាំងកូវីដ-19ដែលមានឈ្មោះថា ត្រូវបានប្តូរផ្ដាំផលិតដោយក្រុមហ៊ុន Sion ID ដែលជាក្រុមហ៊ុនផលិតឱសថធំប្រចាំនៅក្នុងប្រទេសអ៊ីស្រាអែលហើយនាពេលកន្លងមកក្រុមមួយនេះក៏បានធ្លាប់ចូលរួមផលិតថ្នាំប្រឆាំងនឹងជំងឺអេដស៍បានដោយជោគជ័យផងដែរបើយោងតាមលោកខូតផាមដែលជាអគ្គនាយកនៃក្រុមហ៊ុន Sion ID បានដឹងថាកូឌីវើដែលជាប្រភេទថ្នាំម្យ៉ាងដែលធ្លាប់ប្រើប្រាស់ជាថ្នាំប្រឆាំងនឹងជំងឺអេដស៍ហើយគិតត្រឹមរយៈពេលនេះថ្នាំកូឌីវើបាន
អាចសម្លាប់កោសិកាមេរោគ COVID-19 បានចន្លោះពី 90 ទៅ 100% នៅក្នុងរយៈពេលត្រឹមតែ24 ម៉ោងអគ្គនាយករុកនេះបានបន្តទីថាចំពោះការសាកល្បងដំណាក់កាលលើកទី2នឹងត្រូវចាប់ផ្ដើមធ្វើឡើងនៅដើមខែក្រោយនេះក្នុងប្រទេសអេស្ប៉ាញប្រេស៊ីលនិងអាហ្វ្រិកខាងត្បូងហើយបើការធ្វើតេស្តសាកល្បងលើកនេះទទួលបានជោគជ័យទៀតនោះគឺរយៈពេល3ទៅ6ខែក្រោយមកគេអាចឈានទៅដល់ការផលិតថ្នាំសម្រាប់ប្រើប្រាស់នៅក្នុងគ្រាបន្តបន្ទាប់តែម្ដងខ្ញុំហែមឌីហាប់កម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Rival Marketing Cambodia សម្ផស្សសុខភាពឧត្តមភាពគ្រីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Cara Perfume Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់ទឹកខ្លាញ់ជួយសុខភាពហូឈីជួយមើលថែសុខភាពលោកអ្នក